ថៃទេបាទ បាទអរគុណយើងសូមឆ្លើយតបជាមួយនឹងបងប្អូនមួយចំនួនដែរពិសេសគឺទៅលោកមួងណារ៉េតដែលបាទខ្ញុំសូមឆ្លើយតបទៅលោកមួងណារ៉េតដែលជាអតីតបាទអ្នករាយការណ៍ឲ្យវិទ្យុអាស៊ីសេរីហើយក៏ដូចជាបាទត្រូវជាកូនប្រសាររបស់លោកប៉ុលហំអតីតជាឪពុកក្មេករបស់គាត់បច្ចុប្បន្នជាឪពុកក្មេករបស់គាត់ប៉ុន្តែខ្ញុំឃើញគាត់ហាក់បីដូចជាប្រើពាក្យធ្ងន់ធ្ងន់មិនត្រឹមតែមកលើលោកផែងវណ្ណៈទេចុះលោកផែងវណ្ណៈខ្ញុំសួរបងធัวមួយអានេះបើនិយាយទៅលោកមុងតារ៉េតហ្នឹងវាប្រៀបបានដូចជាថៃមួយចឹង បាទ ដែលចង់ចេញច្បាប់អាជ្ញាសឹកមួយឲ្យថៃចេញច្បាប់អាជ្ញាសឹកបើកម្ពុជាមិនរើបលាលួសណែណែប៉ះបលាលួសគឺដាក់គុកអស់មួយជីវិតឥឡូវលោកមុងតារ៉េតខ្ញុំឃើញគាត់ចេញវីដេអូមួយគាត់ថាបើលោកផែងវណ្ណៈមិនសុំទោសគាត់ទេគាត់នៅអាមេរិកទេបើមិនសុំទោសគាត់ទេគឺថាគាត់មិនអានអភ័យទោសឲ្យអស់មួយជីវិត រឿងអីសុំទោសរឿងអី ថាលោកបងឯងហ្នឹងជេរម៉ែឪគាត់តែជេរម៉ែគាត់ថាមានសផឹង អាឲ្យចុះបើវារាល់ថ្ងៃខ្ញុំជេរម៉ែវាគាត់រឿងបកគលដែរបាទខ្ញុំជេរអាមួងរ៉េតអាមាត់វាចហ្នឹងដែលបាបកម្មជាតិមុនវាធ្វើតែរឿងអាក្រក់ហ្នឹងបាននិយាយមាត់វាចហ្នឹងហើយខ្ញុំជេរវាអាហ្នឹងជេរបកគលដែរបើវាជេរជាតិខ្ញុំខ្ញុំមិនថា បាទ ណាវាទៅខុបខិតជាមួយថៃវាយប្រហារប្រទេសជាតិខ្ញុំទាំងមូលនេះ បាទ ណាខ្ញុំហើយនឹងអាមួងណារ៉េតគ្រាន់តែជារឿងបកគលតា បាទ តែដល់ឡែកអាមួងណារ៉េតប្រព្រឹត្តខុសមកលើប្រទេសខ្ញុំនេះជារឿងជាតិ បាទ បាទអាហ្នឹងឲ្យវាសុំទោសជាតិខ្ញុំប្រជាជនខ្ញុំទៅបើវានៅស្ងៀមវាមិនទៅការពារសៀមវាមិនប្រមាថប្រទេសជាតិខ្ញុំប្រជាជាតិខ្មែរយើងខ្ញុំអីនៅទៅលមាស់មាត់អីទៅប៉ះវាអាមនុស្សមិនគ្រប់លក្ខណៈសម្បត្តិវាចមាត់វាចកហ្នឹងបាទខ្ញុំមានហេតុផលអីទៅសុំទោសអាមួងណារ៉េតហ្នឹងខ្ញុំបន់ឲ្យតែវាមកស្រុកខ្មែរអាវាយក្បាលស្បែកជើងហ្នឹងបាទមានហេតុផលអីអានោះបាទវារាល់ថ្ងៃនោះវាមានតាំងពីប្រទេសជាតិកើតឡើងមកវាមានដែរជួយស្រែកអីដើម្បីការពារប្រយោជន៍ខ្មែរការពារទឹកដីខ្មែរវាតែការពារតែថៃហ្នឹងយកព័ត៌មានคล้ายៗថាពីថៃមកវាយប្រហារខ្មែរយើងនោះបាទហើយស្អីឲ្យខ្ញុំសុំទោសស្អីសុំទោសវាយក្បាលស្បែកជើងអាមួងរ៉េហ្នឹងឯងចេះឈឺដែរគេជេរម៉ែឪឯងឯងចេះឈឺដែរចុះឯងប្រមាថប្រទេសជាតិខ្លួនឯងនេះដែលឯងទៅខុបខិតជាមួយថៃជាមួយសៀមនេះចោលឆ្លៀនពៀននេះហើយមើលប្រមាថប្រទេសជាតិខ្លួនឯងនេះណា ហើយមានគិតថាប្រទេសជាតិខ្លួនឯងប្រជាជនខ្មែរឈឺចាប់កងតបខ្មែរឈឺចាប់ទេហ៎ហើយគ្មានការលើកទឹកចិត្តអីសំបីតែមួយម៉ាត់ណាមួយថ្ងៃណាក៏ឯងព្រុសតាម Facebook ការពារគេដែរខ្ញុំធម្មតាទេភាសាខ្ញុំសំដីអាក្រក់អាមឹងអាមឹងមានអីមួយឯងអីមកពាក្យត្រឹមត្រូវទេបើឯងក្បត់ជាតិខ្លួនឯងទៅខុបខិតជាមួយចៅសៀមឆ្លៀនពៀនមកវាយប្រហារប្រទេសជាតិខ្លួនឯងខ្ញុំគ្មានអីទៅប្រើភាសាថ្លៃថ្នូរជាមួយវាទេហើយទៅចង់សុំទោសអីមានអ្វីក៏អត់ស្បែកជើងថែម បាទ នឹងសំណាងហើយឯងនៅអាមេរិកបើនៅស្រុកខ្មែរត្រូវបាត់ហើយ អញ្ចឹងលោកមុងតារ៉េតលោកឯងដឹងហើយណាគឺលោកបងធរបស់ខ្ញុំគ្មានពាក្យសុំទោសហើយមានតែស្វាគមន៍នឹងក្បាលស្បែកជើងថែមហើយអាហ្នឹងគេហៅមនុស្សធនហ្នឹងដោយសារតែទី1នៅពេលដែលជាតិត្រូវការនៅពេលដែលជាតិត្រូវការលើកហេលោកផៃវណ្ណៈគាត់ដូចឃើញជាក់ស្ដែងហ្នឹងគាត់មកដេកនៅទីនេះបាទហាលមូសហាលអីដេករឹងណាហើយដល់ពេលលោកឯងនិយាយភាសាមកវាប៉ះពាល់អញ្ចឹងមានន័យថាលោកផៃវណ្ណៈគាត់បាននិយាយឲ្យថាមានអត់មានពេលសុំទោសទេមានពេលវាយក្បាលមកស្បែកជើងបន្ថែមទៀតអញ្ចឹងបាទ បាទ បាទ មកមិនក៏ស្បែកជើងព្រោះវាហួសហេតុវាអត់មានវាតាំងខ្លួនថាវាជាជនជាតិខ្មែរប៉ុន្តែពេលដែលឃើញចៅសៀមឈ្លានពានវាអត់រួមគ្នាជាមួយខ្មែរជួយវាយបកទៅសៀមវាបែរជាចាប់ដៃជាមួយសៀមវាយប្រហារមកប្រទេសកំណើតខ្លួនឯង បាទ ហ្នឹងអាហ្នឹងសួរថាវាជាជាតិសាសន៍អីណាអាមាត់វាចហ្នឹងថាជាតិមុនទៅវាធ្វើមិនបានល្អដែលធ្វើឲ្យវាកើតមកមានលក្ខណៈសម្បត្តិមិនគ្រប់គ្រាន់វាចមាត់វាចកអញ្ចឹងទៅឥឡូវជាតិនេះវាគួរតែសាងនៅអំពើល្អណាមួយដើម្បីឲ្យជាតិក្រោយកុំឲ្យវាកើតមកវាវាចមាត់វាចអីអញ្ចឹងណាហើយបើវាធ្វើតែអាក្រក់អញ្ចឹងឲ្យគេថាឲ្យទៅសរសើរវាហ្មងនេះខ្ញុំក្នុងរជ្ជកាលដែលសៀមឆ្លៀនពៀនណាខ្ញុំសរសើរអ្នកសារព័ត៌មានយើងនៅក្រៅណាបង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 ម៉ែនកំសែង គឺគាត់ល្អខ្លាំងណាស់ខ្ញុំសូមគោរពពីប្រទេសកម្ពុជាហ្មងគឺគាត់ទោះបីចំហណាក៏ដោយគឺគាត់នៅខាងខ្មែរគាត់និយាយការពារផលប្រយោជន៍ខ្មែរណាយើងចង់បានអញ្ចឹងយើងចង់បានខ្មែរយើងមានឆន្ទៈមានស្មារតីដូចបងម៉ែនកំសែងអញ្ចឹងអាហ្នឹងបានជាតិយើងខ្លាំងហើយបើឯងឃើញគេឆ្លៀនពៀនអាមាត់វាចហ្នឹងវាទៅសហការយកតែព័ត៌មានពីថៃហើយមកវាយប្រទេសយើងសិតតែប្រទេសយើងអន់ចេះអន់ចុះអីចឹងចុះ ណាហើយយើងមានអីហេតុផលអីដែលប្រទេសកំពុងតែជួបបញ្ហាហានិភ័យហើយបែរជាយើងមកវាយថែមវាអត់ មែនមែនមែនត្រឹមប៉ុណ្្នឹងទេលោកផៃមណៈបងបងធ បាទ គេនិយាយថាអ្នកសារព័ត៌មានអីដូចសេរីបលសេរីលោកផៃមណៈអីសេរីលោកសានមន្ធានអាណាគេជឿណាគាត់ថាអញ្ចឹងហើយដូចគាត់មើលស្រាលអ្នកសារព័ត៌មានស្រុកខ្មែរទាំងអស់សិតតែអត់កើតមកនិយាយទៅស្ថាប័នអង្គភាពសារព័ត៌មាននៅស្រុកខ្មែរគឺចាញ់លោកមួងតារីទាំងអស់ហ្នឹងបងយល់ឃើញយ៉ាងម៉េចដែរ ខ្ញុំអត់បាច់វិនិច្ឆ័យទេអាហ្នឹងធម្មតាគេជីចង្អេរលើខ្លួនឯងរឿងរបស់គេប៉ុន្តែខ្ញុំនេះមិនមែនតកែ Facebook ទេបងអូនសានបន្ទឿនក៏មិនមែនតកែ Facebook ដែរ Facebook ហ្នឹងគឺរបស់អាមេរិកអញ្ចឹងគេបង្កើតឡើងរាល់ថ្ងៃយើងអត់មានការប៊ូសទេនេះយើងកំពុងតឡាយយើងកំពុងអីហ្នឹង អ្នកមើលប៉ុន្មាន អ្នកមើលប្រមាណឥឡូវអ្នកមើលយើងអត់និយាយថាគេគ្រប់គ្រងទេយើងមើលចំនួន like អ្នកគ្រប់គ្រងនេះអាឲ្យមេដៃនេះមានប្រមាណហើយអាមួងណារ៉េតរាល់ថ្ងៃខំព្រុសវោះវោះតាម Facebook ហ្នឹងគេមានប្រមាណណាយើងបែងចែកអាហ្នឹងហើយធ្វើប្រជាមតិក៏បានបោះឆ្នោតក៏បានដែរសាកមើលទៅណាគេគ្រប់គ្រងអាមួងណារ៉េតមិនគេគ្រប់គ្រងសានបន្ទឿនយ៉ាងម៉េចគេគ្រប់គ្រងលោកផែងវណ្ណៈយ៉ាងម៉េចសាកមើលទៅអាមួងណារ៉េតផុសស្អីមួយរត់តែ500នាក់ like មិនបានផងហ្នឹងបើពួកអដែងយើងអ្នកនៅក្នុងស្រុកនេះផ្សាយព័ត៌មាននេះដកដៃចេញមនុស្សគេ like រាប់ពាន់រាប់ម៉ឺននាក់នេះណាអាហ្នឹងស្អីគេតែយើងមិនទៅចង់និយាយអីអញ្ចឹងទេអាហ្នឹងវាឈួតវាកំពុងតែមោទនភាពអាមាត់វាចហ្នឹងបាទដោយសារតែអញ្ចឹងបាទវាខុសប្រក្រតីខុសគេខុសឯងហ្នឹងណា បាទអញ្ចឹងលោកមួងរ៉េរ៉ែងអាសាទៅវត្តតិចទៅធ្វើបុណ្យធ្វើទានដូចលោកផៃវណ្ណៈគាត់និយាយអញ្ចឹងកុំឲ្យជាតិនេះវាចមាត់និយាយមកវាចមាត់អាហ្នឹងសិតតែមនុស្សបាបកម្មបើនិយាយធម៌ព្រះណាហើយយើងកើតមកជាកូនភាសារបស់អ្នកនយោបាយគណៈបកផងបាទហើយអញ្ចឹងហើយយើងត្រូវមើលទៅវត្តទៅឲ្យបានញឹកញាប់បន្តិចបើអញ្ចឹងទេរលុយតកែសម្ផស្សបាទតកែមាត់កុំឲ្យនិយាយទៅវាចមាត់ហ្នឹងដូចកើតមកដូចកម្មសពាយកម្មណា ហ្នឹង បាទណាអញ្ចឹងទៅវត្តទៅវាអាសាស្រោចទឹកស្រោចអីមែនតើហើយមិនត្រឹមប៉ុណ្្នឹងទេគេនិយាយទៀតខ្ញុំសូមឆ្លើយមួយទៀតគេថាលោកសានប៊ុនធឿនហ្នឹងទៅតែឃើញទៅតែធ្វើកសែតហ្នឹងពេលដែលព្រំដែនផ្ទុះឯងឃើញចេះយកជំនួយទៅឲ្យហ្នឹងអីអីអញ្ចឹងជនភាសឹកចេះយកឥឡូវបើពីមុនវិញអត់ទេគួយតែផឹកឥឡូវខ្ញុំសូមឆ្លើយលោកទៅកាន់លោកមុងតារិតលោកមុងតារិតឯងធ្វើអ្នកសារព័ត៌មានក្រោយខ្ញុំទេបាទក្រោយខ្ញុំទេអានឹងនិយាយស្មោះត្រង់ណាហើយចង់សួរលោកវ៉ាន់សរាយទេមើលលោកវ៉ាន់សរាយមើលម្នាក់ទេមើលសូមសួរទេមើលលោកវ៉ាន់សរាយនេះលោកវ៉ាន់សរាយនេះ Fresh News សាស័យរស់នេះមកមកបាទនេះលោកវ៉ាន់សរាយមើលសួរលោកវ៉ាន់សរាយមកងើបឈរទេនេះឥឡូវសាស័យទេទេបាទអង្គុយទៅមកអង្គុយបាទមកលោកវ៉ាន់សរាយឥឡូវសួរលោកវ៉ាន់សរាយទេមើលបាទ បាទនិយាយសួរ ហើយខ្ញុំនិយាយស្មោះត្រង់ខ្ញុំទៅតែជួបលោកវ៉ាន់សរាយថ្ងៃហ្នឹងទេមើលលោកវ៉ាន់សរាយតើខ្ញុំចាប់អាជីពជាអ្នកសារព័ត៌មានទៅតែធ្វើ3ខែនៅព្រំដែនហ្នឹងទេយ៉ាងម៉េចទេលោកវ៉ាន់សរាយមើលក្នុងនាមជាយើងនិយាយលក្ខណៈឯកជនណាយើងអត់មានពាក់ព័ន្ធស្ថាប័នអង្គភាពប្រេញូទេនិយាយពីបុគ្គលទេណាបងណាណាបាទមើលលោកវ៉ាន់សរាយ បាទនិយាយសួរបងប្អូននៅលើបណ្ដាញសង្គមផងដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់បងសានលុនធឿនជាមួយនឹងបងផៃវណ្ណៈដែលគាត់ចុះមកយកព័ត៌មាននៅភូមិព្រៃច័ន្ទហើយគាត់បើកការជជែកគ្នាអំពីព័ត៌មានបច្ចុប្បន្នភាពព្រំដែនហើយក៏ឆ្លៀតឆ្លើយតបទៅជាមួយនឹងលោកមួងណារ៉េតអតីតអ្នកព័ត៌មានរបស់អាស៊ីសេរីនៅឯសហរដ្ឋអាមេរិកហើយមិញនេះគឺវុនធឿនគាត់ចង់ឲ្យបញ្ជាក់ដោយសារតែខ្ញុំធ្លាប់ធ្វើការជាមួយនឹងបងសានវុនធឿនតាំងពីឆ្នាំ2007ហើយលើព័ត៌មានទស្សនាវដ្តីហើយមុននឹងស្គាល់គាត់នោះគឺគាត់ធ្លាប់ធ្វើនៅអង្គរធំនៅអីនោះគឺថាយូរឆ្នាំណាស់ក្នុងវិស័យសារព័ត៌មាននេះប៉ុន្តែពីមុនគឺខាងទស្សនាវដ្តីជាព័ត៌មានដែរហ្នឹងហើយបាទអញ្ចឹងគឺគាត់ធ្វើយូរហើយលើវិស័យព័ត៌មាននេះបាទអញ្ចឹងខ្ញុំអាចបញ្ជាក់លើចំណុចនេះបានជូន បាទហើយថ្ងៃនេះយើង សាក់សី ហើយថ្ងៃនេះយើងទៅជួបគ្នាទេ បាទបែកបងសាមទឿនហ្នឹងតាំងពី2007ហើយតាមតែមើលគាត់រហូតទេក្នុងវិស័យព័ត៌មានដូចគ្នាទៅបានជួបគ្នានៅថ្ងៃនេះនៅឯព្រំដែនអញ្ចឹងខ្ញុំបញ្ជាក់សាក់សីបាន បាទនៅសាក់សីបានបាទអរគុណលោកបងសរាយអញ្ចឹងលោកងងរ៉េតពេលខ្លះការនិយាយរបស់លោកហ្នឹងគឺវាខុសពីការពិតអញ្ចឹងនៅពេលដែលលោកហ្នឹងលោកបងផៃម្នាក់ហើយចោទថាខ្ញុំហ្នឹងទៅធ្វើលោកសាមធឿនទៅធ្វើអ្នកកសែត3ខែហ្នឹងទេហើយ ជិត30ឆ្នាំគិតទៅ នៅក្នុងអាជីពសារព័ត៌មានវាជិត30ឆ្នាំហើយហើយអញ្ចឹងខ្ញុំសូមឆ្លើយនេះកន្លែងនេះមួយយើងធ្វើអីមួយលោកមុងតារ៉េតទោះបីលោកឯងនៅអាមេរិកក៏ដោយយើងមើលគំរូលោកម៉ែនកំសេងគាត់ ទោះបីថា VOA ត្រូវបានរត់ត្រាំផ្អាកមិនឲ្យមានការផ្សាយដែរគាត់នៅ live show ដើម្បីការពារទឹកគាត់សួរយ៉ាងណាគាត់នៅផ្អៀងមកលើកម្ពុជាដែរ ការពារប្រយោជន៍ខ្មែរ បាទការពារប្រយោជន៍ខ្មែរយើងពីព្រោះគាត់ពេលខ្លះគាត់មានបងប្អូនយើងសាច់ញាតិគាត់នៅស្រុកខ្មែរ បាទ ហើយណាមួយគាត់ឈាមចូលជាខ្មែរអញ្ចឹងសូមឲ្យលោកមួងសរិទ្ធពេលខ្លះយើងគួរតែមើលឃើញកុំឲ្យមើលស្រាលអ្នកសារព័ត៌មាននៅស្រុកខ្មែរសិតតែមិនកើតទេមិនកើតទេគេនឹងមិនចេះទេលោកមួងសរិទ្ធឯងបាននិយាយទៅអន្តរជាតិស្ដាប់បាទអាហ្នឹងយើងកុំអង្គុយនិយាយលើខ្លាំងខ្លួនឯងមានអីបន្ថែមទៀតលោកម៉ៃម្នាក់បង ទេអត់មានអីទេគ្រាន់តែ។